បាទសូមគ្រប់ក្នុងជ្រាបសួរតទៅពុកមើលបងប្អូនដែលនិយមតាមដានទស្សនានៅបិជ្ឆណាលបា EP បើសិនឱ្យជាទីមេត្រីសូមមកជួយចុចប៊ូតុងបា Subscribe គ្រូចីជួយចុចប៊ូតុងបា Like នឹងស៊ែដើម្បីទទួលបាននេះបាអត្តបទបាថ្មីថ្មីបាជារៀងរាល់ថ្ងៃ បាទសម្រាប់បាទថ្ងៃនេះផងដែរបាទខុសបាទក៏សូមធ្វើការបាទជ្រាបជូននៅមហារាសាស្ត្រប្រចាំថ្ងៃដែលត្រូវជាមួយនឹងបាទថ្ងៃបាទអង្គាបាទទី7បាទខែកុម្ភៈឆ្នាំ2023នេះបាទសម្រាប់ពុកម៉ែបងប្អូនដែលបាទចង់ដឹងអំពីបាទច وق ចិត្តរិស្ស័យរបស់ខ្លួនប្រចាំថ្ងៃ ឬក៏ចង់ដឹងអំពីតថានីថ្ងៃបាទគឺអង្គនេះបាទលោកអ្នកនឹងជួបនៅបញ្ហាអ្វីខ្លះមានលៀបសំនាងអ្វីខ្លះបាទសូមពុកមកបងប្អូនទាំងអស់គ្នាមកទស្សនាជាមួយនឹងបាទខ្លឹមសារនៃជើងលេខបាទទាំងស្រុងបាទដូចតតែបាទបើយើងក្រឡេកមើល បាទក្បួនបាយាមក្រឡាបាទតើតើទាំងជាមួយនឹងក្បួនយាមក្រឡានេះផងដែរគឺជាក្បួនក្នុងកាលមើលពវេលដែលត្រូវធ្វើដំណើរបាទថាតើនីថ្ងៃយ៉ាងគីត្រូវនឹងថ្ងៃទី7បើខែកុម្ភៈឆ្នាំ2023នេះបាទនឹងមានឌួងជាតារាសីឡើងខ្ពស់ត្រដែតឬមួយក៏ធ្លាក់ស្រុតចុះយ៉ាងណានោះបាទ ឬមួយក៏បើថាតើនឹងមានបាទគឺពេលវេលាណាដែលសាកសមពេលវេលាណាដែលมันសាកសមក្នុងការចេញนําបាទអញ្ចឹងសម្រាប់បាទថ្ងៃអင်္ဂីវេលាពេលព្រឹកបាទចាប់ពីម៉ោងបាទគឺ6:00រហូតដល់ម៉ោង8:24នាទីគឺជាពេលវេលាសេរី និងសម្រាប់ទៅពេញពលឺបាចាប់ពីម៉ោង8:24នាទីដល់ម៉ោង10:48នាទីនោះបាគឺជាទៅវេលាទុកសោកដោយឡែកសម្រាប់ទៅថ្ងៃត្រង់ចាប់ពីម៉ោង10:48នាទីដល់ម៉ោង1:12នាទីគឺជាទៅវេលាលៀបជ័យ និងសម្រាប់ពេលរុស iel ចាប់ពីម៉ោង1:12នាទីដល់ម៉ោង3:36នាទីនោះគឺជាពេលវេលាគ្រោះថ្នាក់ដោយឡែកសម្រាប់ពេលលងាចាប់ពីម៉ោង3:36នាទីដល់ម៉ោង6:00គឺជាពេលវេលាធម្មតាបាទអញ្ចឹងហើយសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាបើយើងបើពិនិត្យមើលក្បួនយាមក្រឡានេះហើយយើងឃើញថាសម្រាប់ពេលវេលាល្អល្អក្នុងថ្ងៃអាទិត្យនេះ រុំមានបើគឺនៅពេលបើថ្ងៃត្រង់បើគឺនៅពេលព្រឹកបើក៏ដូចជានៅពេលបាល្ងាចបាទសម្រាប់ពេលវេលាទាំង3នេះផងដែរពុកម៉ែបងប្អូនអាចធ្វើការបើជ្រើសរើសបើចេញណໍາណើចំពេលវេលាណាមួយក៏បានដែរដើម្បីយកលៀបយោជ័យហើយប្រសិនបើចង់បាននៅលៀបជ័យធំបើចោគជ័យក្នុងកិច្ចការងារពិសេសពិសេសទៅទៀតនោះ សូមធ្វើការបាច់ចិញណំណើឲ្យចំពេវលីដែលល្អល្អបាពិសេសនោះគឺពេលបាថ្ងៃត្រង់ទាំងអស់គ្នាផងដែរបាទបាអញ្ចឹងសូមអនុវត្តទៅតាមក្បួនបាយាមកន្លាទាំងអស់គ្នាបាទដោយឡែកសម្រាប់ពេវលីបាដែលមិនល្អវិញនោះបាពួកម៉ែបងប្អូនមិនគួរណាបាច់ចិញណំណើចំពេវលីទាំងនោះនោះទេរួមមាន បាទគឺនៅពេលបាទគឺពេញពលឺបាទក៏ជាបាទនៅពេលបាទរុសីលបាទសម្រាប់ពេលវេលាទាំងបាទปีនេះផងដែរបាទការចេញដំណើចំអាចប្រឈមនឹងគ្រោះអាចប្រឈមនៅរឿង Diamond ល្អបាទចូលមកកាន់ជីវិតប្រចាំថ្ងៃ អ៊ីចឹងសូមអនុវត្តទៅតាមក្បួនជិះឲ្យឆ្ងាយសម្រាប់ពេលវេលា Diamond ល្អហើយបាទត្រូវនៅឲ្យចិត្តសម្រាប់ពេលវេលាដែលល្អល្អពិសេសគឺពេលវេលាពេលវេលាជ័យក្នុងថ្ងៃអង្គារទាំងអស់គ្នាបាទខ្ញុំបាទក៏សូមធ្វើការបន្តជូននៅបាទគឺក្បួនមួយទៀតនោះគឺក្បួនក្នុងកាលមើទឹះទាំង8បាទ បើយើងនិយាយអំពីក្បួនក្នុងកាលមើលទึសទាំង8បាទទូទីនីថ្ងៃបងគៀបាទទី7បើខែកុម្ភៈឆ្នាំ2023នេះផងដែរបាទដោយសារតែបើថ្ងៃអង្គារគឺមានបើកំឡាំងបើគឺ8បាទដឹងហៅឈ្មោះគឺស្ថិតនៅទឹសបកអេសានទឹសច្រងបកខាំងជើង ដូច្នេះហើយពុកម៉ែបងប្អូនមុនពេលធ្វើដំណើរទៅបើផ្លូវឆ្ងាយដូច្នេះហើយពុកម៉ែបងប្អូនមុនពេលធ្វើដំណើរទៅផ្លូវចិត្តឬក៏ទៅបំពេញកិច្ចការងារប្រចាំថ្ងៃបើផ្សេងផ្សេងផងដែរនោះគឺតម្រូវពុកម៉ែបងប្អូនត្រូវតបាយមកតរោកទឹះដែលជាដំណើមរស់ប្រចាំថ្ងៃជាមុនសិនបាទគឺត្រូវតបាយមកតរោកទឹះបាទអឺ អីសាននេះជាមុនសិនហើយសូមបន្តចេញណําទៅបំពេញកិច្ចការងារតាមក្រោយចុះបាទកាលណាដល់ពុកម៉ែបងប្អូនធ្វើការបាយមុខតរោកទឹះអីសាននេះឬក៏ទឹះលៀបទឹះជ័យនេះបាទគឺលោកអ្នកបានបំពេញនូវកតាបកិច្ចមួយដ៏សំខាន់ដោយបានស្រោបយកធម្មពលស្រោបយកនូវសេរីសុដីស្រោបយកនូវរឿងល្អល្អចូលមកការជីវិតប្រចាំថ្ងៃរបស់ពុកម៉ែបងប្អូនផងដែរបាទ អ្នកឃើញថាបើមិនមានអវ័យពីបាននោះទេសូមមណិវត្តទៅតាមក្បួនទាំងអស់គ្នាបាទខ្ញុំបាទក៏សូមធ្វើការបន្តជូននៅបាទក្បួនមួយទៀតនោះគឺទាក់ទងជាមួយនឹងបโหរាសាស្ត្រប្រចាំថ្ងៃបាទបើយើងនិយាយអំពីបាទហោរាសាស្ត្រប្រចាំថ្ងៃបាទទូទាយសម្រាប់បងប្អូនដែលកើតនៅក្នុងឆ្នាំជានិមងគេនេះ គឺត្រូវជាមួយនឹងប្អោះលោកអ្នកដែលកើតនៅក្នុង3ឆ្នាំជូតបាទរិស្ស័យនាងថ្ងៃអង្គារត្រូវនៅថ្ងៃទី7បើខែកុម្ភៈឆ្នាំ2023នេះបាទអោះលោកអ្នកដែលកើតនៅក្នុង3ឆ្នាំជូតបាទដែលអាចទៅមានទៀតតើកបាទដែលអាចទៅមានពងគឺទេវតាប្រុសរិស្ស័យរបស់អោះលោកអ្នកនោះឃើញថាគឺបាឡើងខ្ពស់ត្រដាលតែម្ដងបាទ នៅក្នុងថ្ងៃបោកគាឬក៏ថ្ងៃដើមខែបាកុម្ភៈនេះផងដែរបាទអស់លោកអ្នកដែលកើតនៅក្នុងឆ្នាំសតកណ្ដុលបាទយើងបាទទស្សទាយអំពីបាទគឺការរស់នៅបាទខ្សែជីវិតរបស់លោកអ្នកក្នុងថ្ងៃនេះมันថាជាការរស់នៅបញ្ហាផ្ទាល់ខ្លួនបញ្ហាគ្រួសារ ក៏តែងទៅទទួលបាននៅភៀមបោះស្រោស្រាយនិងមានភៀមបោះចម្រើនលូតលាស់បើគួចទីពេញចិត្តជនិតបាទតទៅជាមួយនឹងបកកិច្ចការងារក្នុងបទថ្ងៃបောင်းគៀនេះផងដែរដោយសារតារិយស័យគាត់ថាឡើងខ្ពួរដូច្នេះហើយអាចមានដំណឹងល្អអ្វីមួយឲ្យសบายចិត្តឬពិសេស អាចមានចុកជ័យមានលៀបសំណាងហូចូលបាជាបន្តបន្តបាទតទៅជាមួយនឹងការធ្វើចំនួនវិញនោះឃើញថាអ្នកប្រកបប្របរោគស៊ីជួយដោក្នុងថ្ងៃនេះទូចាញ់ធ្វើចំនួនទីចិត្តឆ្ងាយលោកអ្នកត្រូវចេះធ្វើសតត្រូវឲ្យខ្លាយទៅជាមិត្តហើយត្រូវចេះបើកបើកចាត់ឲ្យទូលាយដោយមិនត្រូវយកភៀបបើឆ្នាំនេះ ដាក់ខ្លួននោះឡើយតើបអ வை វៃអាចនឹងលូតលាស់នឹងមានក្តីចម្រុងចម្រើនតតទៅមុខបាទដោយឡាយសម្រាប់បញ្ហាបាទសេចក្តីស្នេហាវិញនោះឃើញថាប្រស្រ័យកំឡោះក្រមុំមានការនឹករលឹកក៏ដូចជាមានការប្រស្រ័យតេតងគ្នាបាទល្អប្រសើរណាស់បាទ ចំណេះនេះគឺជាជោគជតារាសីរបស់លោកអ្នកដែលកើតនៅក្នុងបោះឆ្នាំជូតបាទរាសីនីថ្ងៃបអង្គាទី5នេះបាទខ្ញុំបាទក៏សូមធ្វើការប្រពន្ធគូទុតិយ៍នៅចឹងលេងសម្រាប់ឆ្នាំកំណត់បាទជាបន្តទៅទៀតបាទគឺត្រូវជាមួយនឹងបងប្អូនបងប្អូនដែលកើតនៅក្នុងបោះឆ្នាំឆ្លូវបាទរាសីរបស់លោកអ្នកដែលកើតឆ្នាំឆ្លូវ នារថ្ងៃបោះអង្គាបាទទី7ខែកុម្ភៈឆ្នាំ2023នេះបាទឆ្នាំឆ្លូវក៏រសើទៅមានធៀបដៃក៏រសើទៅមានពងគឺបាទមនុស្សប្រុសបាទរិស្ស័យរបស់អស់លោកអ្នកនោះឃើញថាគឺបាទធ្លាក់ស្រុតចុះផងដែរបាទទន្ទឹងជាមួយនឹងការរស់នៅរបស់អស់លោកអ្នកដែលកើតឆ្នាំឆ្លូវឃើញថាដំណើរជីវិតរបស់លោកអ្នកមិនល្អប្រសើរប៉ុន្មាននោះទេ ពីព្រោះថាអាចត្រូវទទួលរងក្នុងការផាកពិន័យឬក៏បាត់បងប្រកាសច្រើនដោយសារបាទគឺការចំណាយលឲ្យមួយបាទទន្ទឹងជាមួយនឹងកិច្ចការងារបាទយើងឃើញថាការប្រកបបើកិច្ចការងាររបស់អស់លោកនេះក៏តែងតែកើតនៅរឿងរ៉ាវគឺតាប្រមល់ចំពោះបាទគឺក្រុមមនុស្សជុំវិញខ្លួនពិសេស អាចមានចំនួនពាកសម្ដីទៅទៀតផងដែរបាទការធ្វើចំនួនសម្រាប់អ្នកប្រកបរបររបបស៊ីជួញដូរនៅក្នុងថ្ងៃអង្គារទី7នេះជួបបញ្ហាខ្វះចំនួនជាពិសេសលៀបបំរងរថយន្តចូលបែរជារត់ចេញទៅទៀតបាទតទៅទាំងជាមួយនឹងបញ្ហាសេចក្ដីស្នេហាវិញនោះឃើញថាសេចក្ដីស្នេហាប្រុសស្រីកុំលោះក្រមុំ ជួភៀបបាទគឺមួហ្មងនិងប្រចាំងគ្នាអត់សូវលបីបាទគឺល្អល្ហែប៉ុន្មានដុល្លារយបាទអញ្ចឹងនេះគឺជាចោគចតារិស័យរបស់អស់លោកអ្នកដែលកើតនៅក្នុងបើឆ្នាំបើឆ្លើបាទខ្ញុំបាទក៏សូមធ្វើការគន់គូទុតិយនៅបើជើងលេខសម្រាប់ឆ្នាំកំណើតជាបន្តទៅទៀតបាទគឺត្រូវជាមួយនឹងបើអស់លោកអ្នកដែលកើតនៅក្នុងបើឆ្នាំខាលបាទ រិះស័យរបស់លោកអ្នកដល់កាលឆ្នាំខាលនីថ្ងៃបាអង្គាបាទី7កែកុម្ភៈឆ្នាំ2023នេះបាទឆ្នាំខាលក៏រិះស័យតែមានធៀបឈើក៏រិះស័យតែមានពងគឺយ៉កស្រីបាទរិះស័យរបស់លោកអ្នកនោះឃើញថាគឺបាល្អជាមសុំនោះទេបាទការរូននៅសម្រាប់ថ្ងៃនេះបាលោកអ្នកមានដំណើរផ្លូវឆ្ងាយ គូប្រយាយប្រយ៉ាយបន្តិចព្រោះពុំសូវមានសុវត្ថិភាពប៉ុន្មាននោះទេបាទតទៅតងជាមួយនឹងកិច្ចការងារអ្វីនៅឃើញថាការប្រកបកិច្ចការងារអ្វីមួយងាយបាទគឺកើតនៅបញ្ហាជម្រុងចម្រាស់ជាមួយនឹងអ្នកដតីហេតុដូចនេះគបៃមានការប្រយាយប្រយ៉ាយបាទការធ្វើចំណួយចំពោះអ្នកប្រកបរបររោគសីជួនដោមានការប្រជែងគ្នាច្បរនក្នុងពិសែ មានការប្រតែងប្រទើជាមួយនឹងអ្នកដែលមានមុខរបរដូចគ្នាផងដែរគូមានការបោកចាត់ឲ្យទលាចបិតិចទៅជារឿងរាយចម្រងចម្រាស់ដែលអាចកើតមានឡើងទៅរួចបាទទន្ទឹងជាមួយនឹងសេចក្តីស្នេហាគូស្នេហ៍គំឡោះក្រមុំមានការរវកាមចាត់ព្រោះតែម្នាក់ៗចង់ចាញ់ចង់ឈ្នះគ្នាបាទគឺទៅវិញទៅមកមិនស្ទើរនោះទេបាទ ចំណងនេះគឺជាចុកចិត្តឫស័យរបស់លោកអ្នកដែលកើតនៅក្នុងបោះឆ្នាំខាលបើឫស័យនេះថ្ងៃអង្គារបាទទី5នេះបាទខ្ញុំបាទក៏សូមធ្វើការគន់គូទុតិយ៍នៅបោះជើងលេខសម្រាប់ឆ្នាំកំណត់ជាបន្តទៅទៀតបាទគឺត្រូវជាមួយនឹងបបុកមាយបងប្អូនដែលកើតនៅក្នុងបោះឆ្នាំថោះបាទរិយស័យរបស់លោកអ្នកដែលកើតឆ្នាំថោះបាទនេះថ្ងៃអង្គារបាទ 27ខែកុម្ភៈឆ្នាំ2023នេះបាទឆ្នាំថោះមានធាតឈើបាទឆ្នាំថោះមានពងគឺបុ人ស្រីរិយស័យរបស់លោកអ្នកនោះឃើញថាគឺបត់ធ្លាក់ស្រុតចុះបាទការរុណើក្នុងថ្ងៃនេះដំណើរជីវិតរបស់លោកអ្នកមានភីបរដេប្រដប់ឲ្យបើចង់ធ្វើឲ្យក៏បីមានការប្រយុទ្ធប្រយាយបន្តែកពីព្រោះថា ngi kaat mien panhaha yiyi phong dae ba ta teang chmuoy nang ba kaik kaangie mien ka prakop kaik kaangie aoy prayat krob manuh kbot da doy prakana muoy ba hai ba yeung ba nige yampii ka thveu chumnuon chuon do vey nu samrab ba thngai ba kư ba daum khae ba komphak ni phong dae koen tha neak da kaat no knong ba chnam tho ประกอบរបបរកស៊ីជួញដូរបើតួបីលោកអ្នកបើធ្វើចំនួនទីចិត្តឆ្ងាយមិនថាផ្លូវគោកមិនថាផ្លូវទឹកឬក៏បើផ្លូវហ াকা ក្តីតែងតហុចនៅភពផលបើក្រនជាទីកក់ក្តៅតែយ៉ាងណាមិនក៏បើយកខ្លួនទៅបៀតเบียนនិងលបាយស៊ីសងនោះឡើយព្រោះនោមតែកើតនៅឧបទ្រពចងរាយការលូដូរកាន់តែមិនជឿនលឿនទៅមុខទៅទៀតបាទ បន្តែទើងជាមួយនឹងបញ្ហាបើសេចក្តីស្នេហាឃើញថាស្នេហាប្រស្រ័យកំឡោក្រមុំมันមានការរីកលូតលាស់ទៅមុខទេគឺមានការថយក្រោយច្រើនជាងបាទចានេះគឺជាចោគចិត្តរិស័យរបស់លោកអ្នកដែលកើតនៅក្នុងបើឆ្នាំធေါ်បើរិស័យនារថ្ងៃបើអង្គាត្រូវនៅថ្ងៃទី7បើខែកុម្ភៈឆ្នាំ2023នេះបាទ ខ្ញុំបាទក៏សូមធ្វើការបកកូនគូទូទាយបាទបาะស្រាយនៅហោរាសាស្ត្របាទសម្រាប់ឆ្នាំកំណើតជាបន្តទៅទៀតបាទគឺត្រូវជាមួយនឹងបើពុកម៉ែបងប្អូនដែលកើតនៅក្នុងឆ្នាំបរងបាទរាសីរបស់លោកអ្នកដែលកើតនៅក្នុងឆ្នាំរងបាទគឺមានតំណាងដោយសត្វនាគក្រេតបាទហើយរាសីក្នុងថ្ងៃបងាត្រូវនឹងថ្ងៃទី7ខែកុម្ភៈឆ្នាំ2023នេះបាទ ឆ្នាំរងមានធាតមៀបាទឆ្នាំរងមានពងទេវតាប្រុសបាទរិយស័យរបស់លោកអ្នកនោះឃើញថាគឺឡើងខ្ពស់ត្រដែតបាទតតងជាមួយនឹងការរូននៅក្នុងរវងក្រុមគ្រួសារបាល់ធ្លាប់តែមានភៀបាទគឺអ៊ូអាប់និងប្រែមកបាទគឺល្អប្រសើរហើយក៏ពងតែកើតមានកាលវិលគុំត្រចៈត្រចោមក្រន់ក៏ប្រសើរបាទ តទៅជាមួយនឹងកិច្ចការងារនៅក្នុងបាទថ្ងៃបាទគឺដើមខែកុម្ភៈនេះផងដែរគឺសម្រាប់លោកអ្នកដែលកើតឆ្នាំរងផ្ដាល់ជាលទ្ធផលល្អសម្រាប់លោកអ្នកបាទគឺទិញដូរកន្លែងលក់ដូរឬក៏ការប្រកបចំនួនអាយុមួយផងដែរបាទបើយើងបាទនិយាយអំពីបាទការធ្វើចំនួនជួញដូរវិញនោះចំពោះលោកអ្នកដែលកើតឆ្នាំសត្វនៀកក្រិកនេះ បាទឃើញថាការប្រកបរបររកស៊ីជួញដូរលៀបធ្លាប់តើបាល់ហួឬក៏ជួភភាតតានតឹងបានផ្លាស់បដូរមកធូស្រាលហើយបើមានក្រុមអតីតជនចុំពាក់ប្រកាសបាទទៅទៀតនោះគេអាចយកមកសងវិញថែមទៀតផងបាទទាក់ទងជាមួយនឹងបញ្ហាសេចក្តីស្នេហាឃើញថាសម្ព័ន្ធភិសនាហាប្រុសស្រីមានការរីកលូតលាស់ទៅមុខនិងកំពុងតែបើកតំបន់ថ្មី បាទសម្រាប់លោកអ្នកហើយបាទអញ្ចឹងនេះគឺជាចជោគចតិឫស័យរបស់អស់លោកអ្នកបាទដែលកើតឆ្នាំរោងបាទឫស័យនេះថ្ងៃបေါងគៀត្រូវនឹងថ្ងៃទី5នេះបាទខ្ញុំបាទក៏សូមធ្វើការបកគុណគូទូទាយបาะស្រាយនៅឆ្នាំកំណើតជាបន្តទៅទៀតបាទគឺត្រូវជាមួយនឹងបអស់លោកអ្នកដែលកើតនៅក្នុងមួយឆ្នាំម្សាញ់បាទទូទាយនៅហោរាសាស្ត្រប្រចាំថ្ងៃបាទសម្រាប់លោកអ្នកដែលកើតឆ្នាំម្សាញ់ នេះថ្ងៃបអងគីទី7ខែកុម្ភៈឆ្នាំ2023នេះផងដែរបាទឆ្នាំម្សាញ់មានធាតុភ្លើងហើយឆ្នាំម្សាញ់មានពងគឺបាមនុស្សប្របរិស័យរបស់លោកអ្នកនោះឃើញថាគឺបាល្អជាមសុំនោះទេបាទនៅក្នុងបាទថ្ងៃនេះផងដែរការរុណើបាទសម្រាប់ថ្ងៃនេះចូលប្រយ័ត្នការកាត់ជំនួយវិទដោយប្រការណាមួយដែលអាចកាត់មិនឡើងបាទ ក្រៅពីនេះដែរការធ្វើដំណើរថ្ងៃជិតមិនសូវមានសុខសวัสดิភាពទេក៏បីបញ្តាមការប្រុងប្រយ័ត្នបាទតទៅតជាមួយនឹងបកិច្ចការងារក្នុងថ្ងៃនេះការប្រកបកិច្ចការងារក៏ដូច្នោះដែរត្រូវបច្ចេះបាគឺរវិសរវ័យប្រੰងប្រែងទៅបក្ដីប្រាថ្នាអ្វីមួយអាចបាគឺឆោងចាប់បានទៅរួចបាទ ការធ្វើជំនួញអ្នកប្រកបរបររកស៊ីជួញដូរវិញមានភារបលូតលាស់បលល្អទៅមុខនិងបើរកបើគឺប្រាក់បើកំរៃបើទៀតសតក៏ហូរចូលខ្លះៗក្រាន់បើកក់កដៅបាទហើយ লাই សម្រាប់បញ្ហាបើសក្តិស្នេហាវិញឃើញថាបើប្រស្រ័យជួបរឿងការយល់ខុសនិងភៀបបរច័យប្រចានចូលលុកលុយបើមិនស្ទើរនោះទេបាទ ជានេះគឺជាច وق ចតរិស័យរបស់លោកនេះបាទដែលកើតនៅក្នុងបោះឆ្នាំម្សាញ់បាទរិស័យនេះបាទថ្ងៃបង្គាត្រូវនៅថ្ងៃទី5នេះបាទខ្ញុំបាទក៏សូមធ្វើការគុនគូទូទាយនៅបោះជើងលេសម្រាប់ឆ្នាំកំណើតបាទជាបន្តទៅទៀតបាទគឺត្រូវជាមួយនឹងបើពុកម៉ែបងប្អូនដែលមានឆ្នាំកំណើតបាទដែលកើតនៅក្នុងបោះឆ្នាំប៉មមីបាទ រិស័យរបស់លោកអ្នកដែលកើតឆ្នាំមមីបាទនេះបាទថ្ងៃបាទគឺអង្គាបាទទី7បាទខែបាទកុម្ភៈឆ្នាំ2023នេះផងដែរបាទឆ្នាំមមីដោយសារតែមានធាតភ្លើងដោយសារតែមានពងគឺទេវតាស្រីបាទរិស័យរបស់អស់លោកអ្នកនោះឃើញថាគឺបាទល្អជាមសុំបាទការរស់នៅបាទសម្រាប់បាទថ្ងៃនេះផងដែរឃើញថាដំណើរជីវិតរបស់អស់លោកអ្នកដែលកើតឆ្នាំបាទសັດសេះនេះ ឃើញថាល្អប្រសើរហេតុដូច្នេះទោះធ្វើឲ្យក៏តែតជឿនលឿនទៅមុខដឹងមានភារៈបសុខដំគួរសមបាទតទៅទាំងជាមួយនឹងកិច្ចការងារការប្រកបរបស់កិច្ចការងារអាចមានរឿងរាវក្តៅចិត្តនិងបញ្ហាខ្លះខ្លះគេបកកុសតែអ្នកដតៃមើលມັນឃើញហើយឲ្យឲ្យអ្នកគឺជាអ្នកទទួលទៅវិញ ការធ្វើចំណួយងារថ្ងៃបាក់អង្គានេះវិញបាទឃើញថាអ្នកប្រកបរបបរោគស៊ីជួញដូរវិញបាទជួបការលម្បាកក្នុងការរោគផលចំណូលបន្តិចតាយ៉ាងណាការជួញទិញចិត្តឆ្ងាយការរោគផលកំរៃឃើញថាมันមានអវ័យបាទគឺលេខធ្លោនោះទេគឺបាទដោយសອບមួយដងបាទតទៅជាមួយនឹងបញ្ហាសក្តិសណហាបាទឃើញថាសម្ពាត់វាសណហាប្រស្រ័យ មានការរកកម្មចាត់ព្រោះតែម្នាក់ម្នាក់មានចិត្តខ្លាំងរៀងរៀងខ្លួនបាទចានេះគឺជាជោគចតរិស័យរបស់លោកអ្នកដែលកើតឆ្នាំមុំមីបាទរិស័យនីថ្ងៃថ្ងៃងារត្រូវនៅថ្ងៃទី5នេះបាទខ្ញុំបាទក៏សូមធ្វើការគុណគូទុតិយនៅបើជើងលេខសម្រាប់ឆ្នាំកំណើតជាបន្តទៅទៀតបាទគឺត្រូវជាមួយនឹងបើពុកម៉ែបងប្អូនបាទដែលកើតនៅក្នុងឆ្នាំមុំម៉ែបាទ រិះស័យរបស់លោកអ្នកដែលកើតឆ្នាំម៉មែនាថ្ងៃបអងគៀត្រូវនឹងថ្ងៃទី7ខែកុម្ភៈឆ្នាំ2023នេះបាទឆ្នាំម៉មែរស័កទៅមានតំណាងដោយសត្វបពែហើយមានធៀបមីហើយមានពងទេវតាស្រីបាទរិះស័យរបស់លោកអ្នកនាថ្ងៃនេះឃើញថាគឺធ្លាក់ស្រុតចោលបាទបាទ បាទយើងនិយាយអំពីការរੂនៅរបស់លោកអ្នកដែលកើតឆ្នាំម៉មែក្នុងក្នុងថ្ងៃនេះដំណើរជីវិតរបស់លោកអ្នកបាទធ្វើឲ្យតែរាំងស្ទះនិងមិនសូវជួបនៅកន្លែងស្រាចដោយកបបំណងប៉ុន្មានបាទនោះឡើយបាទហើយតេតងជាមួយនឹងកិច្ចការងារវិញនោះឃើញថាការប្រកបកិច្ចការងារទោះធ្វើឲ្យមួយក៏ដោយលោកអ្នកតែងតែត្រូវគេដណ្ដើមយកបើអស់មុនផងដែរ ហើយបើប្រឹងបើគឺបើពឹងពះឲ្យអ្នកដាតីជួយក៏មិនដូចគបបំងទៅទៀតបាទបើយើងនិយាយអំពីការធ្វើចំនួនបើឃើញថាចំពោះអ្នកប្រកបប្របរោគសីជួយដោពេលប្រើមានភារកម្មរកច្រើនតែពេលថ្ងៃបន្តិចពេលប្រើអតិតរះបិញ្ញាកាសវិហាឧបត្របចងរាយបើទាំងពួងនិងវិទ្យាជាអហោសកម្មអស់ហើយហើយការរោគសីជួយដោឃើញថាល្អប្រសាឡើងវិញទៅទៀតបាទ យើងន <tube> <tube> ិយាយអំពីបបញ្ហាសេចក្តីស្នេហាសម្បត្តិភាស្នេហាប្រុសស្រីមានការប្រែប្រួលដកផ្លាស់ព្រោះជួនត្រូវរើខ្លួនគ្នាព្រោះជួនទាស់ទាញគ្នាបាទចា៎នេះគឺជាចោគចិត្តរិស័យរបស់លោកនែដែលកើតនៅក្នុងឆ្នាំពុបផែបាទរិស័យនេះថ្ងៃយ៉ាងគានេះបាទខ្ញុំបាទក៏សូមធ្វើការបង្គន់គូទុតិយ នៅបើជើងលេសម្រាប់ឆ្នាំកំណត់បាទជាបន្តទៅទៀតបាទគឺត្រូវជាមួយនឹងបើពួកម៉ែបងប្អូនបាទដកកើតនៅក្នុងបើឆ្នាំបើវកបាទរិយស័យរបស់លោកអ្នកដែលកើតឆ្នាំវកបាទនីថ្ងៃអង្គារបាទទី7ខែកុម្ភៈឆ្នាំ2023នេះបាទឆ្នាំវកដោយសារទៅមានធាតុដាយដោយសារទៅមានពងគឺយកប្របាទ ឫស័យរបស់អោកលោកអ្នកនានថ្ងៃនេះឃើញថាហក់ឡើងខ្ពស់ត្រដែតបាទនៅក្នុងថ្ងៃនេះបើលោកអ្នកសម្រេចចិត្តរឿងសំខាន់អ្វីមួយគឺតែងតែឆ្លើយតបជាលទ្ធផលនៃការក្រៃវែងក្រានជាទីពេញចិត្តបាទតទៅតជាមួយនឹងកិច្ចការងារការប្រកបកិច្ចការងារដោយសារតែដួងចារិតឫស័យឃើញថាឡើងខ្ពស់ដូច្នេះ ទោះធ្វើអ្វីក៏ដោយតែតែផ្ដោលលើលទ្ធផលល្អៗជាជាងផលអក្រក់ជាណេចបាទការធ្វើជំនួយចំពួនអ្នកប្រកបរបររោគសេរីជួយដូរការចេញធ្វើជំនួយឆ្ងាយចិត្តមានភីបាទកបគឺកកបកូសោមតែយ៉ាងណាត្រូវប្រយ័ត្នពីសំដីបន្តិចមិនដូច្នេះចុកលៀបទាំងនេះនឹងត្រូវសាប្រលៀបដូចជាអំបិលត្រូវទឹកអ៊ីចឹងបាទបញ្ហាស្នេហាស្នេហា បាគូស្នេហប្រស្រ័យមានការដឹករលឹកនិងប្រស្រ័យតេតងគ្នាបាល្អប្រសាណាស់បាទចានេះគឺជាចោគចតរិស័យរបស់លោកអ្នកដែលកើតនៅក្នុង3ឆ្នាំវឡះរិស័យនេះថ្ងៃបកអង្គាបាត្រូវនឹងថ្ងៃទី5នេះផងដែរបាទ ខ្ញុំបាទក៏សូមធ្វើការគុនគូទូទាយនៅជើងលេខសម្រាប់ឆ្នាំកំណត់បាទជាបន្តទៅទៀតបាទគឺត្រូវជាមួយនឹងប្អោះលោកនេះបាទដែលកើតនៅខណងបាទឆ្នាំបរការបាទរីស័យនីថ្ងៃបាទគឺបាទអង្គាទី7ខែកុម្ភៈឆ្នាំ2023នេះបាទ ឆ្នាំរការើសាទៅមានធាតដៃទៅសាទៅមានពងគឺយកប្រោះបាទរិស័យរបស់លោកអ្នកឃើញថាគឺបាឡើងខ្ពស់ត្រដាលតែម្ដងបាទការរូននៅពេលលាល្អរបស់លោកអ្នកនៅក្នុងបាថ្ងៃនេះបាទគឺមានតែម៉ោង700ដល់ម៉ោងបាទគឺបា1100បាវេលាពេលប្រឹក បាទព្រោះថាໄວៗតែតែជឿនលឿនទៅមុខសន្សំសន្សំបាទទៅមុខបាទជានិតផងដែរបាទទៅតងជាមួយនឹងបកិច្ចការងារនៅក្នុងថ្ងៃនេះមិនថាជាការងារឬក៏បញ្ហាប្រកាសទេគឺលោកនេះមានការចម្រើនលូតលាស់ទៅមុខនិងហុចលទ្ធផលល្អល្អមកវិញក្រៅពីនេះដែរបាទលោកនេះបាទជាបាវបំរើឬក៏កម្មកតក៏តែងតែត្រូវបានច្រវៃនាយ អានត្រឆ្លឡាញលែងចាប់ថ្នាំងថ្នាក់ច្រើនផងដែរបាទតើតើងជាមួយនឹងការធ្វើចំនួនចំពោះអ្នកប្រកបរបរជំងឺដੋប្រកាដែលធ្លាប់តែបលហួរឬក៏ហោះរំឡងពេលនេះអាចបាទគឺឆោងចាប់បានខ្លះខ្លះមកវិញហើយបាទតើតើងជាមួយនឹងបញ្ហាសេចក្តីស្នេហាបាទគឺប្រុសស្រីកំឡោះក្មេងមានភាពឯមហាននិងស្រស់ស្រាយគួរជាទីបកក្តៅបាទ ចំណេះគឺជាជោគជតារាសីរបស់លោកអ្នកដែលកើតនៅក្នុងឆ្នាំរោការាសីនេះថ្ងៃអង្គារត្រូវនឹងថ្ងៃទី5នេះបាទខ្ញុំបាទក៏សូមធ្វើការគន់គូទស្សទាយនៅជើងលេខសម្រាប់ឆ្នាំកំណត់ជាបន្តទៅទៀតបាទគឺត្រូវជាមួយនឹងបបុកមែបងប្អូនបាទដែលកើតនៅក្នុងបឆ្នាំចបាទរាសីនេះថ្ងៃអង្គារបាទទី7ខែកុម្ភៈឆ្នាំ2023នេះផងដែរបាទ ឆ្នាំចរើសតែមានបើធាតដីរើសតែមានពងគឺយកស្រីរិស័យរបស់លោកអ្នកគឺធ្លាក់ស្រុតចបាទការរស់នៅដំណើរជីវិតរបស់លោកអ្នកมันតวนល្អប្រសើរនោះទេពលគឺនៅបើតែស្រុតចហើយដូច្នេះចូលប្រយ័តច வை នីឬក៏អ្នកគ្រប់គ្រងបើតូចធំថាស្ដីបន្តដោយប្រការណាមួយ ការធ្វើដំណើរថ្ងៃជិតពុំសូវមានសុវត្ថិភាពទេពិសេសទៅចំទឹះបាទគឺអេសានតែម្ដងបាទព្រោះងារជួបនៅបញ្ហាមួយចំនួនបាទផងដែរបាទតតងជាមួយនឹងកិច្ចការងារក្នុងថ្ងៃនេះបើលោកអ្នកឃើញអ្វីមិនល្អក៏បីជិះឲ្យឆ្ងាយទៅប្រឡោប្រសើរបាទតតងជាមួយនឹងការធ្វើចំនួនចំពោះអ្នកប្រកបរបរโรคស៊ីជួនដោវិញនោះ ឃើញថាបញ្ហាលបាមកក្នុងការរោគប្រាក់ចំណូលបន្តិចអែប្រាក់កំរៃទៀតសោតលតែខិតខំខ្លាំងទៅប្ររោគបាក្រនចិញ្ចឹមឆ្នាំបាយទៅរួចបាទតទៅជាមួយនឹងបញ្ហាបាសក្តិស្នេហាឃើញថាគូស្នេហប្រស្រ័យប្តីប្រពន្ធបាគឺឬក៏បកកំឡោះក្មេង ជពប្រយ័ត្នការដើរពះវៀលពះកាលនំកើតនៅរឿងអក្រក់ណាមួយកើតមិនឡើងនំជប់ផលលម្បាក់នៅគ្រាក្រោយបាទចានេះគឺជាចោគចតារិស័យរបស់លោកអ្នកដែលកើតឆ្នាំចរិស័យនាលថ្ងៃអង្គារទី5នេះបាទខ្ញុំបាទក៏សូមធ្វើការគន់គូទុតិយនៅជើងលេសម្រាប់ឆ្នាំកំណត់ជាបន្តទៅទៀតបាទគឺត្រូវជាមួយនឹងបើអស់លោកអ្នកដែលកើតនៅក្នុងបីឆ្នាំកុលបាទ រិស្ស័យរបស់លោកអ្នកដកឆ្នាំកុលនាថ្ងៃបងគាបតិ17ខែកុម្ភៈឆ្នាំ2023នេះផងដែរបាទឆ្នាំកុលគឺមានទិដ្ឋទឹកឆ្នាំកុលគឺមានពងបងមនុស្សស្រីបាទរិស្ស័យរបស់លោកអ្នកឃើញថាគឺបាទល្អជាមជ្ឈមលុទេបាទតទៅជាមួយនឹងការរូននៅបាទឃើញថាមានរឿងរាវនឹងដំណើរជីវិតបាទមិនល្អជាចល បាទមកច្រើននាំឲ្យមិនសូវជាសុខស្រួលសบายចិត្តនោះឡើយបាទបើយើងមកមើលការងារវិញរបស់លោកនេះដែលកើតឆ្នាំជ្រូកឃើញថាការប្រកបកិច្ចការងាររបស់លោកនេះធ្វើឲ្យគាត់តៃតមានការជឿលឿនទៅមុខជាសន្សំសន្សំជានិច្ចបាទបើយើងមកមើលការធ្វើចំនួនវិញនោះបាទគឺបាទចំណែកបញ្ញៈប្រកបរបបរកស៊ីជួញដូរវិញទោះជួញទិញចិត្តឆ្ងាយបាទលាប្រាក់ពុំមានសមោទេដូច្នេះ តើតើលោកនេះបើខិតខំខ្លាំងទៅប្រកចំណូលបើគ្រប់គ្រាន់ចិញ្ចឹមឆ àng បាយគ្រាន់រស់ស្រួលខ្លួនផងដែរបាទបើយើងទូទាយអំពីបញ្ហាសេចក្តីស្នេហារបស់លោកនេះដែលកើតឆ្នាំកុលបើយើងឃើញថាបើឆ្នាំកុលបើគឺកំឡោះក្មេងមានការប្រចាំងនិងចង់ចាញ់ចង់ឈ្នះគ្នាມັນតិចនោះឡើយបាទអញ្ចឹងនេះគឺជាជោគជតារិស្ស័យរបស់អស់លោកនេះ បដាកាលឆ្នាំកុលបារិស្ស័យក្នុងបាថ្ងៃបាអង្គាទី7នេះបាទសម្រាប់បាកាបាជ ريب ជូននៅបាហោរាសាស្ត្រប្រចាំថ្ងៃបាទទូទាយសម្រាប់បាថ្ងៃគឺដើមសប្តាហ៍ក៏ជាដើមបាខែកុម្ភៈបាឆ្នាំ2023នេះបាទគឺត្រូវបានបញ្ចប់ផងដែរសូមពុកបងប្អូនដែលគ្រប់គ្រងរូបខ្ញុំបាទនោះ សូមជួយចុចប៊ូតុងប៉ সাব ស្ក្រៃបក៏ដូចជាជួយចុចប៊ូតុងប៉ லை កនិងស៊ែដើម្បីទទួលបាននៅប៉អត្តបទថ្មីថ្មីចំណេះដឹងថ្មីថ្មីក៏ដូចជាក្បួនកូនគូទូទាយថ្មីថ្មីផងដែរបាទពីខ្ញុំបាទប៉ EP ប៉ស៊អិនក៏សូមអរគុណដល់សូមចំលាបាទយើងនៅវិលមកជួបគ្នានៅអត្តបទល្អៗអត្តបទថ្មីថ្មីបាទក្រោយក្រោយទៀតបាទសូមអរគុណ